សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានផលិតនៅវីដេអូថ្មីមួយទៀតដែលបង្រៀនភាសាអង់គ្លេសតាមរយៈ conversation អញ្ចឹងនៅក្នុង conversation នេះគឺយើងរៀនដល់ part 12ហើយមានន័យថាភាគទី12ហើយអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់ឲ្យបងប្អូនចេះប្រើប្រាស់នៅសំណួរមួយទៀតគឺដោយប្រើប្រាស់សំណួរថា can I play yeahCan I play? បើយើងប្រើជាភាសាខ្មែរមានន័យថាតើអាចលេងបានដែរឬទេឬក៏តើខ្ញុំអាចលេងបានដែរឬទេ Yeah. Can I play? ខ្ញុំមានន័យថាតើខ្ញុំអាចលេងបានដែរឬទេតោះឥឡូវយើងចូលទៅដល់ការសិក្សាពាក្យទាំងអស់គ្នាមុននឹងយើងចូលទៅដល់ការសន្ទនានេះតោះឥឡូវនេះគឺខ្ញុំមានពាក្យមួយចំនួនដែលចង់បង្ហាញបងប្អូនទាំងអស់គ្នាមុនពេលដែលយើងចូលទៅដល់ការសន្ទនាខ្លីៗរបស់ខ្ញុំបាទណាអញ្ចឹងគឺយើងសិក្សាទៅលើ keyword យា keyword នេះគឺយើងដឹងហើយគឺមានន័យថាពាក្យគន្លឹះណាពាក្យគន្លឹះតោះឥឡូវយើងមើល keyword របស់យើងគឺមានពាក្យ usually យា usually គឺយើងប្រែថាជាធម្មតាយា usually យើងប្រែថាជាធម្មតាយើចំណាយពីនេះវិញគឺយើងអានថា can នេះគឺយើងប្រែថាអាចយាចំណាយពីនេះវិញគឺយើងអានថា this year yeah. this year គឺយើងប្រែថាឆ្នាំនេះចំណាយពីនេះគឺយើងអានថា yes of course ដល់ទៀត yesOf course. Yes, of course. មានន័យថាចាស់ឬក៏បានប្រកាសជាបានចំណាយពាក្យនេះគឺយើងអានថាចោលឈួង Yeah. ចោលឈួងគឺជាឈ្មោះល្បែងប្រជាប្រិយខ្មែរយើងណាគឺល្បែងចោលឈួងអញ្ចឹងគឺយើងសរសេរជាខ្មែរគឺចោលឈួង Yeah. ល្បែងចោលឈួងចំណែកនេះគឺបោះអង្គុញយាបោះអង្គុញក៏ជាល្បែងខ្មែរយើងដែរណាអញ្ចឹងគឺយើងប្រែថាបោះអង្គុញដូចគ្នាអូខេឥឡូវបងប្អូនបន្ទាប់ពីបងប្អូនបានសិក្សានៅ keyword ចំនួន6ដែលខ្ញុំបានបង្ហាញជូនបងប្អូនទាំងអស់គ្នាហើយឥឡូវនេះគឺយើងឈានចូលទៅដល់ការសន្ទនាទាំងអស់គ្នាយ៉ាងនៅទីនេះគឺការសន្ទនារវាងថមហើយនឹងម៉ារីអញ្ចឹងថមហើយនឹងម៉ារីនេះគាត់កំពុងតែធ្វើការសន្ទនាគ្នាអញ្ចឹងយើងមើលថមគាត់បានសួរម៉ារីថា What are you playing ប្រែថាតើអ្នកកំពុងតែលេងអ្វីហ្នឹងយា What are you playing អញ្ចឹងយើងប្រែថាតើអ្នកកំពុងតែលេងអ្វីហ្នឹងអញ្ចឹងម៉ារីគាត់បានឆ្លើយណា We usually play ចោលឈួង But this year we are play បោះអង្គញ Yeah ឥឡូវមើលកន្លែងនេះគេដាក់ថា We usually play ចោលឈួងអញ្ចឹងកន្លែងនេះមានន័យថាយើងប្រើ usually មុនជាធម្មតាយើងលេងចោលឈួង Yeah But this yearWe are playing បោះអង្គញ Yeah But this year មានន័យថាប៉ុន្តែនៅឆ្នាំនេះ Yeah But this year we are playing បោះអង្គញប៉ុន្តែនៅឆ្នាំនេះយើងលេងបោះអង្គញតោះឥឡូវយើងមើលបន្តទៀតណា Tom Yeah Tom គាត់បានសួរសំណួរទៅកាន់ Marie បន្តទៀត Can I play YeahCan I play? យើងប្រែថាតើខ្ញុំអាចលេងល្បែងនេះបានដែរឬទេ?អញ្ចឹង Marie គាត់បានឆ្លើយថា Yes, Marie. Yes, of course. Yes, of course. មានន័យថាបាទប្រកាសជាបានឬក៏ចាស់ប្រកាសជាបាន Yeah. អូខេឥឡូវនេះកន្លែងចំណុចនេះបងប្អូនអាចចាក់ខានបន្តិចទៅដើម្បីស្ដាប់ឲ្យបានណានៅក្នុងការសន្ទនានេះឥឡូវនេះយើងចូលទៅដល់កន្លែង practice ម្ដងអញ្ចឹងគឺនៅក្នុងទីនេះគឺខ្ញុំមានចំណុច practice មួយគឺមានន័យថាខ្ញុំ
chong ai phụ huynh bỏ prai piet tằng ơ ni tới chi phía sa khmai ta lỡ jeung sa labong bỏ prai piet tằng ơ ni tới chi phía sa khmai tằng ơ khni chăng jeung mơ number 1 lịch 1 ke su what are you playing what are you playing ta phụ huynh chap đam prai yeah what are you playing prai tha jeung mịch mơ phụ huynh tằng ơ khni Yeah, oh, what are you playing? Cứ dừng prai tha. Ta nè, cầm bông lên như vậy. Yeah. Oh, number two. We usually play chào chuông. Nói tiếp. We usually play chào chuông. Tập ôn sàng bọc prai. Yes, very good. We usually play chào chuông. Prai tha chi thomada jeung leng chao chuong number 3 but this year we are playing boh angkoing again but this year we are playing boh angkoing prai chi phasa khmai na okay very good na pon tae neu chnam ni jeung leng boh angkoing veng Number 4. Can I play? Again. Can I play? Yeah. Ta prai chi phasa khmai tang ok ni bong bon. Yes, very good. Can I play? Ku jeung prai tha ta khnyom aach leing ban dai ru te. Yeah. Number 5. Yes, of course. Again. Yes, of course. Tỏa chập làm prai Yes, of course Dương prai tha Bát, bật chỉ bàn Rư có chá, bật chỉ bàn Yeah Ok, lần này phôn phôn tầng ọc này Dương Có bàn trên chôn mà đó tìm bình chọp đá Tẹt tôn chỉ mùi nâng ca practice Thay tẹt tôn chỉ mùi nâng ca Bằng riêng song lê tam bì dạ Conversation clay clay Thay nâng ca ăn đồng hót nâng nông ការបកប្រែពាក្យនៅក្នុងឃ្លានៃការសន្ទនាហើយសម្រាប់បងប្អូនដែលមិនទាន់បានជួយចុច like ឬក៏ចុច share ហើយនឹងចុចសញ្ញាកណ្ដឹងឬក៏ subscribe ទៅដល់ channel របស់ខ្ញុំបាទទេសូមមេត្តាបងប្អូនជួយចុច like ហើយនឹង share ទៅដល់ channel របស់ខ្ញុំបាទផងដើម្បីជាការលើកទឹកចិត្តចំពោះខ្ញុំបាទដែលខិតខំបង្កើតនៅคลิปវីដេអូខ្លីៗដើម្បីបង្រៀនបងប្អូនទាំងអស់គ្នាអញ្ចឹងគឺសូមអរគុណសម្រាប់ការចូលមកទស្សនានៅក្នុង channel បង្រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទ